អញនោះយ៉ាងមិនចេះអស់ពីឈន់ស្វររាជឥឡូវដល់វេននៅប៉ៃរិតវិញម្ដងសម្រាប់នៅក្នុងរូបថតនិយាយពីស្អាតបៃភ្នែកតែម្ដងតែដល់ពេលជួបខាងក្រៅមុខចាស់មិនដូចក្នុងរូបភាពសោះព្រមិមមួយចំនួនប្រកាសជាបានជ្រាបហើយថាកន្លងទៅថ្មីថ្មីនេះតារាចម្រៀងលោកឈន់ស្វររាជត្រូវបានអ្នកលីបណ្ដាញសង្គមមួយចំនួនបញ្ចេញមតិរិះគន់រឿងផ្ទៃមុខរបស់លោកមិនស្រស់ស្អាតពេលលោកសម្ដែងក្នុងរឿងមេឆាបន្ទាប់ពីតារាចម្រៀងរូបនេះពេលនេះដល់វេនលោកណប៉ៃរិតវិញម្ដងត្រូវបានមហាជនរិះគន់រឿងសម្រស់ដូចគ្នាដោយបានលើកឡើងថាជូបនៅខាងក្រៅមិនដូចរូបភាពនៅក្នុងការបង្ហោះនៅលើបណ្ដាញសង្គមទៅទេតារាចម្រៀងណប៉ៃរិតត្រូវបានទស្សនិកជនសម្លឹងមើលឃើញថាជាតារាចម្រៀងចិញ្ចាស់ម្នាក់នៅរក្សាបានភាពលេចធ្លោរបស់ខ្លួនជាពិសេសទៅលើសម្រស់តាមដងនៅតែមានរូបសម្រស់ស្រស់សង្ហាបើទោះបីជាមានវ័យល្បាក់40ទៅហើយក្តីហើយបាននិយាយពីស្ទាយតបតែងខ្លួនវិញលោកលេងស្ទាយមិនឲ្យចាញ់យុវវ័យនោះទេជាពិសេសយូរយូរទៅកាន់តែឃើញលោកក្មេងជាងមុនទៅទៀតយ៉ាងណាមិញថ្មីថ្មីនេះលោកណប៉ៃរិនបានបង្ហោះរូបភាពយ៉ាងស្រស់សង្ហានៅលើបណ្ដាញសង្គមក្នុងទីតាំងមួយកន្លែងដែលលោកសម្ដែងនៅទីនោះរូបភាពរបស់លោកត្រូវបានគេបញ្ចេញមតិរិះគន់ដោយបានអះអាងថាធ្លាប់បានជួបលោកណប៉ៃរិននៅខាងក្រៅមុខចាស់ហើមប៉ុន្តែរូបភាពដែលបង្ហោះមើលទៅក្មេងគណនី Facebook មួយបានបញ្ចេញមតិលើការបង្ហោះរបស់តារារូបនេះថាឆ្ងល់មុខបងនៅខាងក្រៅឡើងចាស់មុខឡើងហើមតែដល់ពេលមើលក្នុង Facebook មិនក៏ក្មេងម៉េះបងឬមួយបងពាក់មុខតាមបាថាកាមេរ៉ាមិនជឿថាកែបានក្មេងអញ្ចឹងទេសុំទោសណាបងខ្ញុំធ្លាប់ឃើញបងនៅខាងក្រៅទើបហ៊ាននិយាយតាមរយៈសម្ដីមួយនេះធ្វើឲ្យតារាចម្រៀងនៅប៉ៃរិនបានចូលទៅឆ្លើយតបថាអញ្ចឹងមកជួបឥឡូវនេះថតជាមួយបងផ្ទាល់មកហ៊ានដែរអត់បើអត់ហ៊ានមានន័យថាអូនឯងអន់បំផុតហើយមនុស្សអន់អន់ដាក់ fake account យករូបគេមកដាក់ដូចអូនឯងបងចង់ដឹងអូនឯងមកច្បាស់បងបកស្បែកអូនឯងបានងាយដូចថ្ងៃព្រោះពូបងគាត់ធ្វើការនៅប្រឆាំងបាត់ល្មើសបច្ចេកវិទ្យាឆែកអូនឯងឥឡូវដឹងឥឡូវភ្លាមគ្រាន់តែអូនឯងសរសេរមកបងដឹងថាអូនឯងជាមេរោគចេញពីខាងណាបាត់ហើយក្រៅពីនេះអ្នកមួយចំនួនក៏បានលើកឡើងថារូបលោកវះកាត់កែសម្ផស្សទើបធ្វើឲ្យលោកមើលទៅក្មេងមិនចេះចាស់ទោះបីជាអាយុច្រើនយ៉ាងណាក៏ដោយដោយសារតែអ្នកមួយចំនួននៅមិនទាន់អស់ចិត្តរឿងមុខមាត់របស់ខ្លួនលោកណប៉ៃរិតក៏បានចេញវីដេអូខ្លីតែម្ដងថាបច្ចុប្បន្នលោកមានអាយុ43ឆ្នាំហើយមិនបានវះកាត់កែសម្ផស្សដូចជាចំមោះចង្ការជាដើមថែមទាំងបង្ហាញសកម្មភាពដើម្បីឲ្យមានទំនុកចិត្តថាលោកពិតជាមិនបានឆ្លងកាត់មកកំបិននោះទេម្ចាស់បតបំណងល្អពីសង្សារអូនបានទម្លាយទីថាការដែលលោកនៅតែអាចរសារមុខមាត់ឲ្យនៅក្មេងជាងវ័យដោយសារតែលោកជាមនុស្សយកចិត្តទុកដាក់ប្រើប្រាស់ skin care បំផុតមិនថាលោកនឿយហត់មិនថាសម្រាកអត់ងងុយយ៉ាងណាក៏លោកមិនចោល skin care ដែរគូបញ្ជាក់ថាក្រៅពីលោកណប៉ៃរិតត្រូវបានគេរិះគន់រឿងសម្រស់លោកឈន់សរនរាជការពីកន្លងទៅត្រូវបានគេរិះគន់ថាលោកមានមុខមាត់មិនស្អាតខណៈអ្នកនៅក្នុងចង្កោមសិល្បៈបានចេញមុខការពារថាតារាចេះចាស់ដែរមិនអាចនៅក្មេងរហូតនោះទេ